ថ្ងៃទី1ខែមេសាឆ្នាំ2013នេះនៅសន្តិការគីអង្គរអេរ៉ាក្រុងសៀមរាបរដ្ឋមន្ត្រីបរិស្ថានអាស៊ានក្នុងក្របខ័ណ្ឌអនុតំបន់ទន្លេមេគង្គទទួលបន្ទុកការបំពេញផ្សេងអាប់ឆ្លងដែនក្នុងនោះរួមមានប្រទេសកម្ពុជាដែលជាម្ចាស់ផ្ទះប្រទេសឡាវថៃវៀតណាមនិងប្រទេសភូមានិងមានវត្តមានផងដែរលេខាធិការដ្ឋានអាស៊ាននិងបណ្ដាដៃគូអភិវឌ្ឍន៍ផ្សេងៗទៀតបានជួបប្រជុំគ្នាជាលើកទី3 ដែលលើកយកមកពិភាក្សាអំពីការងារទប់ស្កាត់ការបំពុលបរិស្ថានដោយផ្សែងអាប់ឆ្លងដែនដែលបង្កឡើងដោយសារភ្លើងឆេះព្រៃជាដើមនោះនៅក្នុងនាមជាម្ចាស់ផ្ទះឯកឧត្តមបណ្ឌិតរដ្ឋលេខាធិការយិនកឹមសៀនតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីមុកម៉ារ៉េតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានទទួលកិត្តិយសដឹកនាំកិច្ចប្រជុំនេះឯកឧត្តមប្រធាននៃកិច្ចប្រជុំនេះឯកឧត្តមយិនកឹមសៀនមានប្រសាសន
ដែលបណ្ដាប្រទេសជាសមាជិកបានព្រមព្រៀងគ្នាក្នុងក្របខ័ណ្ឌតំបន់នៅក្នុងកិច្ចប្រជុំចំនួន2លើកនៅប្រទេសថៃនិងប្រទេសវៀតណាមកន្លងមក ឯកឧត្តមក៏បានបញ្ជាក់បន្ថែមទៀតថាបញ្ហាបង្កឲ្យមានផ្សែងបំពុលបរិស្ថានវាគឺជាហានិភ័យដ៏ធ្ងន់ធ្ងរសម្រាប់សុខភាពរបស់មនុស្សប៉ះពាល់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចដោយសារតែបញ្ហានេះហើយវាបណ្ដាលឲ្យមានការខូចខាតឬការបំផ្លិចបំផ្លាញស្រទាប់អូហ្សូននាំមកនូវការប្រែប្រួលអាកាសធាតុភាពរាំងស្ងួតទឹកជំនន់ខ្យល់ព្យុះកូរន្ទះវាគឺជាលទ្ធផលនៃបម្រែបម្រួលធាតុអាកាសជាដើមឯកឧត្តមជាកម្មសិក្សាក្នុ
ការបង្កឲ្យមានផ្សែងអាប់ឆ្លងដែននិងនៅក្នុងបណ្ដាប្រទេសរបស់រៀងៗខ្លួនគឺត្រូវការបន្ថយឲ្យស្ថិតនៅក្នុងកម្រិតអបបរិមាចុងក្រោយបំផុត។